ប្រជាកសិករមួយចំនួននៅខេត្តបាត់ដំបងដែលធ្លាប់តែប្រកបរបរធ្វើស្រែចម្ការនិងចិញ្ចឹមសត្វជ្រូកគោក្របីកំពុងងាកមកចិញ្ចឹមសត្វកណ្ដុរដើម្បីជីវភាពគ្រួសារតែនេះបើសម្រាប់ខ្ញុំវាប៉ះពាល់អីទេដោយសារខ្ញុំបរិភោគមកតាំងពីដើមក្តីអាយុ7 8ឆ្នាំមករហូតដល់អាយុ30ជាងនេះវាអត់ទាន់មានឃើញលទ្ធផលអីទេក្នុងការហូបតែកណ្ដុរនឹងប៉ះពាល់សុខភាពខ្ញុំសត្វកណ្ដុរប្រេងប្រភេទនេះជាប្រភេទសត្វធន់នឹងជំងឺនិងស៊ីពោតស្រូវដំឡូងស្មៅជាដើមជាអាហារដែលមិនធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពរបស់អ្នកហូបក្រៅពីពលរដ្ឋខ្មែរនិយមហូបហើយនោះនៅមានបណ្ដាប្រទេសផ្សេងទៀតដូចជាប្រទេសចិនប្រទេសថៃនិងប្រទេសឥណ្ឌាជាដើមនិយមចិញ្ចឹមនិងហូបសាច់សត្វប្រភេទនេះផងដែរតែតម្លៃវាខ្ពស់ជាងកណ្ដុរប្រេងឆ្ងាយបងខុសពី10ដងកណ្ដុរមួយក្បាលអាចមានតម្លៃចន្លោះពី 20,000 រៀលដល់ 25,000 រៀលទៅតាមទម្ងន់នៃសត្វកណ្ដុរហើយចំពោះការបង្កាត់ពូជរបស់សត្វកណ្ដុរប្រភេទនេះវិញគឺអាចជ្រើសរើសយកញីពីក្បាលនិងឈ្មោលមួយក្បាលដែលមានទម្ងន់ចាប់ពី1គីឡូក្រាមឡើងទៅដើម្បីទទួលបានកូនដែលមានសុខភាពល្អចំណែកកូនកណ្ដុរដែលកើតមកបានអាយុ1ខែអាចបំបែកដាក់អាងផ្សេងដើម្បីកុំឲ្យប៉ះពាល់ដល់ការលូតលាស់របស់វាចង់សំណូមពរទៅខាងកសិកម្មហ្នឹងទៅណាបងឲ្យគាត់ទទួលស្គាល់ទៅក្នុងការចិញ្ចឹមកណ្ដុរហ្នឹងហើយអនាគតទៅនឹងចង់ចុះទៅជីកសិកម្មទៅក្នុងការចិញ្ចឹមកណ្ដុរហ្នឹងមួយទៀតដើម្បីផ្ដល់បច្ចេកទេសដូចជាផ្ដល់ការងារក៏ជាប្រាក់ដូចថាអាចមានឱកាសរកប្រាក់ចំណូលអីចឹងណាបងខ្ញុំមានចង់ផ្ដល់ឱកាសឬក៏ចង់បង្កើតឱកាសនៅបានច្រើននៅទីទៅទៅទៅនឹងការចូលជីកសិកម្មអីចឹងណាបងអនុប្រធានមន្ត្រីកសិកម្មខេត្តបាត់ដំបងលោកអឹមសវណ្ណមុនីលើកឡើងថាការចិញ្ចឹមសត្វកណ្ដុរគឺជារឿងល្អប្រសើរប៉ុន្តែក្រសួងកសិកម្មនៅមិនទាន់មានច្បាប់អនុញ្ញាតឲ្យមានការចិញ្ចឹមសត្វប្រភេទនេះនៅឡើយទេក្នុងនេះខ្ញុំចង់ឲ្យពជាកសិករដែលគាត់មានអារម្មណ៍ដែលបង្កើតមុខរបរថ្មីហ្នឹងជាពិសេសការដែលចិញ្ចឹមសត្វកណ្ដុរនោះអាចមកជួបជាមួយនឹងមន្ត្រីជំនាញជាពិសេសការកន្លែងផលិតកម្មសត្វហ្នឹងណាដើម្បីគាត់មានអវ័តក្នុងការដែលគ្រប់គ្រងណែនាំបន្ថែមនិងជួយជំរុញទៅលើផលិតកម្មទី2បានន័យថាមុននេះឲ្យគាត់រៀបចំផែនការផលិតឲ្យបានត្រឹមត្រូវនេះនឹងទីផ្សារទីផ្សារទៅណាអញ្ចឹងណាកុំឲ្យគាត់បង្កើតថ្មីហើយស្រាប់តែឲ្យគាត់ជួយជំរុញអានេះពិបាកប្រជាកសិករនិងមន្ត្រីអង្គការសង្គមស៊ីវិលចង់ឃើញរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធលើកទឹកចិត្តកសិករដែលប្រកបរបរចិញ្ចឹមសត្វកណ្ដុរជាពិសេសកសិករនៅទីជនបទធ្វើយ៉ាងណារិះរកវិធីសាស្ត្រនិងផ្ដល់បច្ចេកទេសថ្មីៗដើម្បីបញ្ជៀសបញ្ហាផ្សេងៗក្នុងអាជីពកសិកម្មពលគឺត្រូវជួយស្វែងរកទីផ្សារនៅពេលដែលកសិករចិញ្ចឹមកណ្ដុរពួកគេអះអាងថាប្រសិនបើរដ្ឋាភិបាលធ្វើបែបនេះអាចនឹងជួយឲ្យពលរដ្ឋមានការងារធ្វើនៅក្នុងស្រុកដោយមិនចាំបាច់ចំណាកស្រុកទៅធ្វើការនៅក្រៅប្រទេសឡើយតាមផ្នែកតូចអញ្ចឹងទៅ